បတ်សំភារខ្ញុំសូមជម្រាបសួរលោកជំទាវភឿងសក្តាបាទចាបងចាអរគុណលោកជំទាវដែលបានអនុញ្ញាតឲ្យវិទ្យុបរិង្គអន្តរជាតិ RFI បានធ្វើកិច្ចសម្ភាសជាមួយនឹងលោកជំទាវនៅថ្ងៃនេះនៅថ្ងៃទី3ខែកក្កដាឆ្នាំ2024នេះគឺជាខួប73ឆ្នាំដែលប្រទេសកម្ពុជាចូលជាសមាជិកអង្គការ UNESCO ចាប់តាំងពីបានចូលជាសមាជិកអង្គការ UNESCO កាលពីឆ្នាំ1951មកតើប្រទេសកម្ពុជាទទួលបានអត្ថប្រយោជន៍អ្វីខ្លះលោកជំទាវភឿងសក្តាបានចាខ្ញុំអាចនិយាយនៅពេលដែលតាំងពី51ហ្នឹងសំទោសខ្ញុំក៏យើងមិនទាន់កើតទាន់ទេណាចាខ្ញុំចង់និយាយនៅវ័យដែលយើងអាចទាន់ទាំងអស់គ្នាភាគច្រើនអភិជនយើងនៅក្នុងវ័យសកលស្គាល់ខ្ញុំក្តីគឺយូនីសកូក៏ជាអង្គការមួយដែលមានភារកិច្ចនៅក្នុងការធ្វើការតាក់ទងជាមួយនឹងអប់រំជាមួយនឹងសត្វធម៌ជាមួយនឹងព័ត៌មានបរិស្ថានឬក៏ដូចបញ្ហាបច្ចេកវិទ្យាផ្សេងៗបានន័យថាវិជាសាស្ត្រអូចាអ្វីទាំងអស់នេះគឺជាអ្វីដែលប្រជាជននៅក្នុងប្រទេសនីមួយៗត្រូវការចាយើងជាប្រជាជាតិមួយយើងត្រូវការទាំងការអប់រំទាំងវប្បធម៌ទាំងព័ត៌មានទាំងបរិស្ថានទាំងអស់ដូច្នេះអ្វីដែលជាប្រយោជន៍ចំពោះប្រជាជនយើងចានៅក្នុងការចូលជាសមាជិកគឺយើងបានទទួលនៅការបានន័យថាការគ្រប់គ្រងចាចំពោះប្រគម្រោងនេះដែលតាក់ទងជាមួយអ្វីដែលខ្ញុំបាននិយាយមិញហ្នឹងចាយើងទទួលបាននៅការតែរំលែកបទពិសោធន៍ការផ្លាស់ប្ដូរចំណេះដឹងគេហៅថាផ្នែកខាងវប្បធម៌ចុះចាអ្នកជំនាញជាច្រើនដែលជាអ្នកជំនាញផ្នែកខាងការទីនៅប្រទេសកម្ពុជាវប្បធម៌ទាំងរូបិយទាំងអត្ថបទទាំងនេះគឺយើងអាចបានទទួលនូវបទពិសោធន៍ក្នុងការវិจัยភាសានេះទៅវិញទៅមកហើយក៏ដូចជាការបានន័យថាស្រាវជ្រាវនៅអ្វីដែលបាត់បង់ចាកកាយឡើងវិញនៅអ្វីដែលថាអាចស្ថិតនៅក្នុងភាពគ្រោះថ្នាក់ដែលបាត់បង់ចានៅក្នុងកិច្ចការនេះគឺបានន័យស្វែងរកមកវិញនៅអ្វីដែលជាចំណេះដឹងផងហើយក៏បង្កើនឡើងវិញនៅអ្វីដែលជាចំណេះដឹងថ្មីថ្មីសម្រាប់នៅក្នុងការអប់រំក្តីទៅវប្បធម៌ក្តីឬក៏ទំនាក់ទំនងនានានៅក្នុងវិស័យដែលខ្ញុំបានជម្រាបទាំងនោះដូចជាដូចជាបច្ចេកវិទ្យាសាស្ត្រជាដើមចា៎បាទលោកជំទាវឃើញថាចាប់តាំងពីកម្ពុជាចូលជាសមាជិករបស់អង្គការ UNESCO កាលពី73ឆ្នាំមុនបើតាមការបញ្ជាក់របស់ក្រសួងវប្បធម៌ឃើញថាមានការចុះបញ្ជីនៅសម្បត្តិបេតិកភណ្ឌរូបិយអរូបិយនិងបញ្ជីស្មារតីចងចាំនៃពិភពលោកហ្នឹងបាទចំនួនសរុបជាង10បាទដូច្នេះខ្ញុំសូមលើកយកសម្បត្តិបេតិកភណ្ឌរូបិយនៃមនុស្សជាតិមួយចំនួនមកនិយាយក្នុងនោះមានតំបន់រមណីយដ្ឋានអង្គរប្រាសាទព្រះវិហារតំបន់ប្រាសាទសម្បូរព្រៃគុកនិងរមណីយដ្ឋានកោះកេរជាដើមបាទឃើញថាសម្បត្តិបេតិកភណ្ឌធំធំរបស់ខ្មែរទាំងនេះមានការជួយសង្គ្រោះពីការខូចខាតបាក់បែកនឹងបានល្អកម្រិតណាលោកជំទាវបាទអូចាប់អូនយើងនឹងប្រទេសយើងឆ្លងកាត់សង្គ្រាមចាសង្គ្រាមជួឆ្នាំដែរតាំងពី70រហូតមកដល់98នៅប្រទេសដែលយើងបាននយោបាយឆ្នាំឆ្នាំហ្នឹងដូច្នេះយើងឃើញថាការថែទាំប្រសើរវិសាទរបស់យើងក៏មានការខូចខាតច្រើនក្នុងពេលសង្គ្រាមឧទាហរណ៍ដោយតំបន់ព្រំដែនថារង្គរនៅក្នុងប្រទេសដែលយើងចុះបញ្ជីឆ្នាំ1992ហ្នឹងគឺចុះបញ្ជីទៅឋិតនៅក្នុងបញ្ជីគ្រោះថ្នាក់ឡើយទេបាទគេអត់ទាន់ទទួលស្គាល់ពេញលេញទេចា៎រហូតដល់ឆ្នាំ2004បានយើងអាចថយអំពីបញ្ជីដែលមានគ្រោះថ្នាក់ហ្នឹងមកជាបញ្ជីដែលទឹកប្រកាសបានន័យថាមានការគ្រប់គ្រងត្រឹមត្រូវមានច្បាប់មានទម្លាប់មានអីណាចាហើយក៏ដូចជាតំបន់ផ្សេងផ្សេងដែរពីព្រោះធម្មតាកាលណាយើងចុះបញ្ជីទៅតែតែមានអ្នកជំនាញបច្ចេកទេសអន្តរជាតិក្តីជាតិក្តីដើម្បីធ្វើការថែរក្សាទៅតាមស្តង់ដារអន្តរជាតិចា
អានេះមកគឺជាការដូចជាការប្រមូលផ្ដុំនៅចំណេះដឹងហើយនឹងការចែករំលែកបទពិសោធន៍របស់ខ្ញុំនិយាយមិនអញ្ចឹងបាទហើយតាមរយៈនេះយើងក៏ទទួលបាននូវការហើយជំនួយឧបត្ថម្ភពីប្រទេសនានាជាយូនីសកូក្តីពីប្រទេសជាមិត្តក្តីដែលបានចូលមកជួយនៅការជួសជុលតាមតំបន់រមណីយដ្ឋាននីមួយនីមួយដែលយើងចង់បញ្ជីហ្នឹងឯងចា៎បាទលោកជំទាវរដ្ឋមន្ត្រីខ្ញុំមិនបានថាកម្ពុជាមិនមានលទ្ធភាពនិងសមត្ថភាពទេក៏ប៉ុន្តែលោកជំទាវអាចស្រមៃមើលបានទេថាប្រសិនបើមិនមានជំនួយពីអង្គការ UNESCO ទេតើកម្ពុជានឹងអាចមានការលំបាកក្នុងការថែទាំជួសជុលសម្បត្តិបេតិកភណ្ឌមនុស្សជាតិទាំងអស់នេះទេបាទក៏យើងគិតពីសង្គ្រាមយើងមានការលំបាកច្រើនណាស់និយាយទៅចា៎នៅពេលដែលយើងចូលសង្គ្រាមឆ្នាំ92យើងមានការលំបាកច្រើនខាងធនធានមនុស្សបាទប៉ុន្តែរយៈពេល30ឆ្នាំមកនេះធនធានមនុស្សរបស់កម្ពុជាបានត្រូវបានលើកកម្ពស់ចា៎យើងបានប្រឹងប្រែងធ្វើការហើយឥឡូវនេះក៏និយាយទៅអ្នកជំនាញរបស់ខ្មែររបស់យើងនេះចឹងបានទទួលរាប់រងនឹងការជួសជុលច្រើនណាស់ចា៎ក៏ប៉ុន្តែគឺថាតើយើងបដិសេធចំពោះការទំនាក់ទំនងជាមួយនឹងអ្នកផ្សេងប្រទេសអន្តរជាតិអស់អត់ទេពីព្រោះធម្មតាវិជាសាស្ត្រទៅមុខលឿនដែរមានវិជាសាស្ត្រថ្មីថ្មីដែលគេប្រើប្រាស់ដូចជា LiDAR ជាដើមដូចពួក Econom ជាដើមក្នុងការស្រាវជ្រាវចា៎វាសម្រួលទៅការច្រើនចា៎ដូច្នេះយើងត្រូវតែប្រឹងប្រែងដើម្បីស្វែងរកឯកភាពយើងនៅក្នុងការជួសជុលក៏ប៉ុន្តែទំនាក់ទំនងជាមួយនឹងមិត្តភ័ក្តិបរទេសអ្នកជំនាញអន្តរជាតិនៅក្នុង UNESCO ក្តីនិងបណ្ដាប្រទេសនានាក្តីដែលខាត់នៅតែបន្តចា៎បាទលោកជំទាវលោកជំទាវអាចសូមរំលឹកបន្តិចបានទេអំពីកិច្ចប្រជុំចុងក្រោយរបស់ ICC អង្គរនេះឃើញថាតើអ្វីទៅជាគម្រោងបន្តជួយទៅដល់រមណីយដ្ឋានតំបន់អង្គរក៏ដូចជាសម្បត្តិបេតិកភណ្ឌរូបិយផ្សេងផ្សេងទៀតណាលោកជំទាវបាទនៅក្នុង ICC ហ្នឹងគឺយើងប្រើជាធម្មតា ICC គឺអង្គរក្នុងសម្បូរព្រៃគុកយើងមានអ្នកជំនាញដែលទទួលបន្ទុក7រូបអន្តរជាតិបាទហើយជាមួយនឹងអាញាធរដែលទទួលខុសត្រូវហ្នឹងអាញាធរដែលអប្សរានិងអាញាធរសម្បូរព្រៃគុកហ្នឹងពិនិត្យរួមគ្នានៅអ្វីដែលបាននឹងកំពុងជួសជុលចា៎វាមានគម្រោងប្រចាំឆ្នាំបងប្អូនចា៎ហើយគម្រោងមួយហ្នឹងបើថាចាប់ដើមឡើងក៏មិនទៅចប់ព្រៀននេះក៏អាចបន្តមួយឆ្នាំពីរឆ្នាំអញ្ចឹងព្រោះការជួសជុលប្រាសាទនីមួយនឹងមួយត្រូវទៅវាយូរអញ្ចឹងគម្រោងនីមួយៗតែងទទួលបាននូវការតាមដានអំពីអ្នកជំនាញជាតិនិងអន្តរជាតិផ្សេងប្រជុំគ្នាមិនធ្វើបទបង្ហាញទៅវិញទៅមកបាទចា៎ក៏ដូចជាគម្រោងឯកតទៅអនាគតហើយក៏ដូចជាមួយទៀតនឹង development បានន័យថាការអភិវឌ្ឍដែរគឺសន្តិឆ្លងកាត់ចា៎បាទដោយឡែកតើកម្ពុជាកំពុងនឹងក្រុងស្នើអ្វីខ្លះទៀតបាទទៅអង្គការ UNESCO ដើម្បីចូលជាសម្បត្តិបេតិកភណ្ឌផ្សេងៗឬក៏បញ្ជីនៃការចងចាំពិភពលោកទៀតលោកជំទាវបាទចំពោះបេតិកភណ្ឌរូបិយរបស់យើងនេះជាអង្គពីតំបន់អង្គរប្រាសាទភ្នំព្រៃគុកប្រវត្តិនឹងកោះកែនេះយើងបានដាក់ស្នើទៅហើយទៅអង្គការ UNESCO នៅបានន័យថាដាក់ជាស៊េរីហ្មងដាក់ជាខ្សែហ្មងចានៅទីតាំងចំនួន3ដែលយើងចាត់ទុកថាជាទីតាំងដែលជាផ្នែកមួយនៃប្រវត្តិសាស្ត្ររបស់យើងដែរគឺតាំងពីទីតាំងមួយដែលមានអនុសាវរីយ៍បានន័យថាជួយចាប់ទីដែរគឺជាទីតាំងដែលជាបញ្ហាទួលស្លែងចានៅតំបន់នៅជើងឯកដែលជាកន្លែងកតកម្មហើយនឹងនៅម៉ូ13ម៉ូ13ហ្នឹងគឺជាគុកក្រំដីមួយយើងដាក់ជាសេរីបានន័យយើងបានប្រែคลายទីតាំងហ្នឹងទីតាំងតាំងជួទួលស្លែងគុកទួលស្លែងផងជើងឯកតាំងម៉ូ13ហ្នឹងទីតាំងដែលជាធៀបជួចត់
ទៅជាទីតាំងនៃការអប់រំចំពោះសន្តិភាពចាស្វែងរកថាយើងបានដាក់អាហ្នឹងទៅ UNESCO ហើយចាហើយសង្ឃឹមថាប្រហែលជាឆ្នាំក្រោយឬឆ្នាំក្រោយមួយទៀតអាចទទួលដល់ការសម្រេចបានជាមួយគ្នានេះដែរយើងកំពុងតែត្រៀមរៀបចំឯកសារបានច្រើនទីហើយចាយើងធ្វើតចានៅបន្ទិនទីឆ្មានៅបន្ទិនឆ្មាឯកសារកំពុងតែរៀបចំហើយនឹងតំបន់អង្គរបុរីចាអង្គរបុរីនៅតកែវហ្នឹងគឺកំណត់ឯកសារទំចាប់ដើមរៀបចំប៉ុន្តែបន្ទិនឆ្មាបានប្រមុខចូលហើយចាបាទមានន័យថាអ្នកជំនាញក្រសួងវប្បធម៌កំពុងតែរៀបចំជាបន្តបន្ទាប់មិនចឹងលោកខ្ញុំទៀតបាទចាចាចាប់មួយយើងចូលមួយហើយចឹងដែរយើងចាប់ដើមអត់ចាំមួយបានចប់ហើយគឺទៅចាប់ផ្អំកដាទេទៅអាចធ្វើហើយតគ្នាទីពួកយើងដឹងថាដែលការរៀបចំបញ្ជីចុះទៅក្នុងបេតិកភណ្ឌភពខ្លួនហ្នឹងលំបាកណាស់ចាឯកសារមួយត្រូវការ3 4ឆ្នាំយ៉ាងតិចចឹងបើយើងមកចាប់ថា4ឆ្នាំចប់បានធ្វើមួយទៀតអត់ទៅរួចឯងចូលទៅថាធ្វើមួយប៉ុន្តែក្រុមទី2ធ្វើមួយទៀតទៅមកទៅចប់មួយយ៉ាងពាក់កដាលចឹងណាបាទយើងរៀងយឺតយ៉ាវទេលោកជំទាវបើធៀបទៅនឹងប្រទេសជិតខាងក្នុងការដាក់សម្បត្តិបេតិកភណ្ឌផ្សេងៗទៅ UNESCO ហ្នឹងបាទអាស្រ័យបងអាស្រ័យចេះអឺប្រទេសរបស់យើងគេថាយើងមានសម្បត្តិបេតិកភណ្ឌមានប្រសាទច្រើនណាណាហេតុអីយើងចុះបានតែ4ចង់និយាយចឹងចាអនុពេលដែលប្រទេសនេះគេបាន10 20ចំការលើប្រសាទគេមិនបានច្រើនស្វាយយើងផងទីហ្នឹងចឹងចុះណាចាប៉ុន្តែអានឹងអាស្រ័យទៅលើបាននេះកន្លែងទៅលើបរិបទបាននេះទៅបរិបទនៃប្រទេសនេះមួយនេះមួយឧទាហរណ៍ថាប្រទេសគេចុះបានច្រើនក៏ប៉ុន្តែគេចុះប្រសាទចុះប្រសាទមួយឧទាហរណ៍ចំណែកយើងចុះតំបន់នេះចុះតំបន់នៅអង្គរមកតំបន់អង្គរហ្នឹងយើងមានទំហំយើងធំដល់402គីឡូម៉ែត្រការ៉េហ្នឹងយើងមានប្រសាទរាប់រយក្នុងហ្នឹងប៉ុន្តែយើងអត់មានចុះប្រសាទមួយហោះបាយ័នមួយទៅគោមួយទៅប្រទេសស្រីមួយទៅទេចាចុះតំបន់ចាតសម្បូរព្រៃគុំយើងមានប្រសាទរាប់សិបចាតែវាយើងមាន6មែនតែវាមានប្រសាទនេះប៉ុន្តែបើនៅកោះកែយើងមានប្រសាទជាង70ក្នុងហ្នឹងចាអញ្ចឹងយើងឃើញថាយើងចុះតំបន់ជាច្រើនចុះប្រសាទបាត់តៃដែលហេតុថាប្រសាទខ្មែរតែជាប់ពាក់ព័ន្ធជាមួយនឹងធម្មជាតិពាក់ព័ន្ធជាមួយនឹងទឹកពិសេសទឹកក្រំដីហើយជាមួយនឹងព្រៃឈើអញ្ចឹងបានយើងត្រូវទៅចុះតំបន់យើងអត់អាចចុះប្រសាទបាត់ទាំងនេះចាបើប្រទេសខ្លះតាមទិដ្ឋភាពគេចុះតែប្រសាទមួយចាប៉ុណ្ណឹងក៏គេបានច្រើនទៅចាដូចខ្ញុំនិយាយថាគឺយឺតឬក៏មិនយឺតទេចាអាស្រ័យទៅតាមបរិបទនៃប្រទេសនីមួយៗបាទជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់លោកជំទាវភឿងសកុណាដែលបានចំណាយពេលវេលាផ្ដល់នូវកិច្ចសម្ភាសន៍ដល់វិទ្យុបរិញ្ញា AFE សូមជម្រាបអស់លោកអ្នកស្ដាប់ថាលោកជំទាវភឿងសកុណាគឺជារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាទសូមអរគុណនិងជម្រាបលាលោកជំទាវបាទចាអរគុណបងអរគុណចាអរគុណ